กฏตยาประพุทธสมณะองค์พระศาสดาที่พระสัมมาสัมโพธิญาณตรงตรังกังทอลาลอรถเมนคือโพธิญาณหนึ่งสัจจะพอตรงคือจิมจักผู้ปราดบังดึกตรงปรองชีวิตสอบสัตว์ตันกอติสนาประเปลี่ยนเตโรคลอสอบสานบวตามกรรมกระทยาព្រះពុទ្ធដីកាចារ្យជាគម្ពីរតំកល់គ្រប់ទីព្រះពុទ្ធសាសនាអវាទព្រះពុទ្ធមាននៃព្រមសាមនុស្សគ្រប់អាត្មាគួរត្រាប់ប្រព្រឹត្តសពតាបសៈអកករណង្យកកាយត្រូវតាំងឲ្យស្អាងស្អាតឲ្យយើងវិចារនៅទុច្ចរិតកាយវិចារចិត្តទុច្ចរិត3បាណាតិបាត្រូវតែកំចាត់ការសម្លាប់សត្វឲ្យស្លាប់សង្ស័យអតិនីទានៈលួចលាក់បច្ច័យទ្រព្យធនប្រុសស្រីឲ្យសូនវិនាសកាមេប្រព្រឹត្តខុសក្នុងកាមព្រះពុទ្ធទ្រង់ហាមត្រូវតែចេញជៀសលោភលួចប្រពន្ធកូននាំក្តីរង្គាសនាំទុកពេញពីឲ្យអន្តរាយញៀនញាមដិតដាមក្នុងកាមាកាមគុណបញ្ហារោគប្រចាំកាយលាក់ចុះក្នុងជ្រោះកំណងទាំងឡាយនាំក្តៅប្រហាយក្តីទុក្ខទោសាមុសាវាទៈវិចាវិវេបោកុហកពេលទៅពាក្យមុសាសំដីមិនពិតគំនិតអ្នកការពាក្យពេចសន្យាកិតការទៀងទាត់កុហកឲ្យគេខូចខាតប្រយោជន៍ទ្រព្យធនហិនហោចនាំទំរត់មាត់កុហកកលែងកុហកលលែងនាំខ្លួនផ្លាំងផ្លាត់ជួបគ្រោះវិបត្តិត្រូវឈប់ស្រីថាបេសោណាវិចារពោពាក្យញុះញង់ខុយគេជាប់ផងនៅក្នុងហង្សាសំដីចាក់ដោតអរុសវិចារផ្លែខាយផ្លែផ្កាស្ដីឮដងដាក់តាមផបលាបៈស្ដីឥតប្រយោជន៍សំដីបបោចឥតខ្លឹមសារៈគូវាលះបង់ពោតែសច្ចៈពាក្យពិតអត្ថសំដីពីរោះពោលើកសរសើរទន់ភ្លន់ផ្អែមល្ហែមមិនបាច់ខលខានសំដីប្រគោះសំដីអត្ន័យងំអោនអភយុទ្ធញុះញង់បញ្ជូននាំគ្រោះប្រតែងសំដីល្អគំនូលល្អគួរប្រតិបត្តិបីប្រាក្នុងការដំណើរតែត្រូវខ្លាខ្លាយវិជ័យសុចរិតពិតជាល្អក្តីពុទ្ធភាសច្ចាញសំដែងឲ្យស្ដាប់សច្ចាញវេអមតាវិចារសំដីពិតនោះជាវិចារមិនស្លាប់នាំគេឈ្មោះអងសុខជាតារាមិនសូមសាសាប្រលៀបបងបាត់មណោទុចរិតបីគូលះតែចេញចងចិត្តទន្ទិញចិត្តស្ងប់ស្ងៀមស្ងាត់អតិឈាគូលាលះឲ្យបាត់ជាបាកំចាត់ហើយអន្តរាយមិច្ឆាទិដ្ឋិឃើញខ្មៅជាសរអស់ចាកលោធរត្រូវជាអោឆាយសុចរិតទាំង3វិជាចិត្តកាយល្អហួសអរិយាយគួរត្រាប់ប្រព្រឹត្តកុសលសោប្រសੰបតិចូលអ្នកគ្រប់គ្នាប្រកបសុចរិតប្រតិបត្តិឲ្យល្អនៅក្នុងជីវិតយុត្តិធម៌ប្រព្រឹត្តឥតបាត់បានជំរះចិត្តខ្លួនឲ្យល្អប្រចាំសច្ចៈអបរិយោតកណាំអកុសលមូល3ត្រូវប្រឆាំងដោយការតែតាំងកុសលមូល3លោភៈជំពាក់ដោយការចង់បានមិនឆ្អែតស្រាក់ស្រានទ្រពអ្នកតន្ត្រីទោសៈក្រេវក្រោធទ្រុសជនប្រស្រីនាំកើតក្តាមក្តីជាបាបគុណុំនាំកើតហិង្សាខកខ្វើមតេងពោះហេខឹងទំនាស់មានឡើយសុខុមបើមោអង្គបិទរាំងទាំងប្រជុំវិជាផ្ដុំរំរួតចិន្តានឹងយល់វង្វេងខ្មៅជាសខាក្រក់ជាល្អឥតពិចារណាផនផាំងស្មារតីមិនយល់នៅការមោហន្តការគួរលះឲ្យអស់ព្រះពុទ្ធទ្រង់ព្រានពុំមានលោភៈជួយយើងម្នាក់ម្នាក់ជាជាត្រង់ស្មោះប្រព្រឹត្តសម្មាអាជីវៈនេះបំពេញមុខមុខការងារត្រឹមត្រូវមិនត្រេកត្រអាលក្របខណ្ឌប្រទុះ
ប្រព្រឹត្តនាំខុសការគេអាស្រូវនាំឲ្យវង្វេងរែងយល់ខុសត្រូវវាឲ្យអស់នៅឧបកិលេសឧបកិលេសគ្រឿងសៅមកចិត្តគួរតែសន្ធិតពិតទុកឥតខ្វេះហេតុនេះចូលគុំប្រហែសពេលខ្វេះត្រូវលះកិលេសដល់កុសលធម៌ជម្រះចិត្តខ្លួនឲ្យស្អាតព្រះក្លាសៅមកក្តីណាកុំឲ្យបន្តក្នុងចិត្តប្រព្រឹត្តតែនៅគុណធម៌ប្រសើរបវរខពីប្រការនោះគឺសតិសម្បជញ្ញៈពុទ្ធដីកាបញ្ជាជាធម៌ខ្លះៗបើនឹងកើតមានក្នុងសម្ដានណាពិតបានសុខាព្រោះហេតុធម៌នោះនាមយើងអ្នកកាន់ព្រះពុទ្ធសាសនាស្រាប់តាមដីកាទៅចិត្តស្មោះស្មោះប្រតិបត្តិផលល្អពិតឥតកំហុសគោរពតាមចុះមិនខុសឡើយណាកំឡាយប្រព្រឹត្តទាំងចិត្តងងុលមិនយល់ហេតុផលខ្វះការពិចារណាបើប្រព្រឹត្តល្អក៏កើតបញ្ញាចម្រើនផលាបានអានសង្ឃ